សួស្តីបងប្អូនអរគ្នានៅក្នុងវីដេអូនេះខ្ញុំធ្វើការបង្ហាញคลิปខ្លីមួយទាក់ទងជាមួយនឹងការចាក់ក្រាមនៅលើបបូរមាត់របស់គាត់អញ្ចឹងខ្ញុំមានរូបភាពមកស្លឹកដើម្បីធ្វើការបង្ហាញដល់អ្នកគ្នាមុនដំបូងគឺអ្នកគ្នាអាចធ្វើការចូលមកកាន់ pen tool អញ្ចឹងផងកន្លែងក្រោមនេះបើសិនជាមានពាក្យថាអ្នកគ្នាដកដាក់ថា set ហើយតកន្លែងphíaនេះបើសិនជាមានអ្នកគ្នាដកវាអស់មកអូខេស្រុកដូចគ្នាដែរដកវាអស់មកបន្ទាប់ពីហ្នឹងគឺខ្ញុំធ្វើការស៊ូមឲ្យធំបន្តិចឲ្យស្រួលមើលអញ្ចឹងខ្ញុំធ្វើការចាក់ pen tool ទៅនេះមួយអូខេអញ្ចឹងបន្ទាប់ពីហ្នឹងគឺខ្ញុំធ្វើការ click ប៊ូតុងទៀតអូខេខ្ញុំធ្វើការចងក្រជាប់អូវាបានអូខេអញ្ចឹងអ្នកគ្នាអាចធ្វើការពុះតាមទម្រង់មាត់ដែលអ្នកគ្នាចង់បានមកអូខេបន្ទាប់ពីហ្នឹងហើយអ្នកគ្នាអាចធ្វើការមកស្ដាំទៅលើបបូរមាត់របស់យើងហើយយកពាក្យថា max selection អញ្ចឹងខ្ញុំយកវាមួយចុចពីអូខេហើយខ្ញុំធ្វើការចូលមកកាន់ mouse tool ខ្ញុំស៊ូមរៀងតូចបន្តិចអូខេបន្ទាប់ពីហ្នឹងគឺខ្ញុំធ្វើការលុប set ចោលអូខេដាក់វាចូលក្នុងធុងសម្រាមមកហើយខ្ញុំធ្វើការចូលមកកាន់ adjustment ហើយយកពាក្យថា select color អូខេអញ្ចឹង select color កន្លែងនេះគឺខ្ញុំធ្វើការយកវាពណ៌ក្រហមអូខេវាបែបនេះចុចពីអូខេបន្ទាប់ពីហ្នឹងគឺអ្នកគ្នាអាចធ្វើការមើលទៅលើកន្លងរបស់យើងហើយដូរពាក្យថា no more ដាក់ថា multiply បន្ទាប់ពីហ្នឹងគឺអ្នកគ្នាអាចធ្វើការចូលមកកាន់ layer mask អ្នកគ្នាចូលមកកាន់ window ហើយរកពាក្យថា privacy អូខេអញ្ចឹងផងកន្លែង privacy នេះអ្នកគ្នាអាចធ្វើការមើលកន្លែង feather នេះគឺជាលក្ខណៈមួយដែលយើងអាចធ្វើការទាញឲ្យវាខ្ពស់ទៅគឺភាពព្រាលឬក៏វាព្រិលអូខេទៅតាមទម្រង់អ្វីដែលយើងបានធ្វើការកំណត់លើវាអូខេដូចបែបនេះអញ្ចឹងគឺវាព្រាលអូខេអញ្ចឹងបន្ទាប់ពីហ្នឹងគឺយើងធ្វើការចូលមកកាន់ layer របស់យើងហើយអ្នកគ្នាអាចធ្វើការ mask ដល់ layer របស់យើងហើយយកពាក្យថា blending option អូខេខ្ញុំធ្វើការ zoom ឲ្យធំបន្តិចឲ្យស្រួលមើលអូខេបែបនេះអញ្ចឹងថតកន្លែងនេះគឺខ្ញុំធ្វើការចុចឲ្យជាប់ខ្ញុំ click វាឲ្យមកឲ្យឆ្ងាយបន្តិចអូខេបែបនេះអញ្ចឹងអ្នកគ្នាស្រឡាញ់ប៉ុណ្ណាអាចដាក់ប៉ុណ្្នឹងបានអូខេអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំយកទៀតអូខេបែបនេះបន្ទាប់ពីហ្នឹងហើយគឺអ្នកគ្នាអាចធ្វើការចុចពីអូខេបានអូខេអញ្ចឹងយើងឃើញថាបបូរមកគាត់គឺរាងក្រហមខ្លាំងពេកអញ្ចឹងយើងអាចធ្វើការចូលមកកាន់ select color ហើយយើងដូរវាដាក់ធំ80ហើយកន្លែង opacity គឺយើងយកវាត្រឹមតែ70បានហើយអូខេអញ្ចឹងបើអ្នកគ្នាគិតថាវាអត់ទាន់ស្អាតទេអ្នកគ្នាអាចធ្វើការបន្លែងកន្លែង fill បានដាក់ត្រឹម90ឬក៏100ចឹងទៅអូខេអញ្ចឹងអ្វីដែលយើងទទួលបានគឺបែបនេះអូខេពីមុនហើយនៅឥឡូវអូខេអញ្ចឹងវីដេអូរបស់ខ្ញុំគឺសូមចប់ត្រឹមប៉ុណ្ណឹងហើយបើសិនជាអ្នកគ្នាចង់ធ្វើការសិក្សាទៅលើជំនាញ graphic design អញ្ចឹងអ្នកគ្នាអាចធ្វើការសិក្សានៅសាលា Asia Academy បានអរគុណជំរាបលាជួបគ្នាវីដេអូក្រោយ